ធ្វើមកនេះខ្ញុំមានតែរត់សិនហើយអើយជួយផងអូយសើបណាស់ហើយជួយផងជួយផងសត្វអ្វីនោះគួរខ្លាចណាស់ហើយតាំងពីកើតមកអត់ដែលបានជួបទេសត្វអ្វីនោះរូបរាងវាដូចក្រពើអញ្ចឹងហើយសត្វនឹងដូចក្រពើអញ្ចឹងខ្ញុំអត់ដែលស្គាល់ទេនេះហើយមិនដឹងធ្វើយ៉ាងណាទេមានតែខលទៅប៉ូលីសឲ្យប៉ូលីសមកចាប់ហើយខ្ញុំមិនហ៊ានចាប់ទេបបរនឹងខំខ្ញុំយប់នេះហើយហើយអាឡូលោកប៉ូលីស អាឡូនេះគឺស្នងការប៉ូលីសតើអ្នកមានការអ្វីអាចប្រាប់ខ្ញុំបានលោកប៉ូលីសលោកប៉ូលីសខ្ញុំឃើញសត្វជើង4នៅក្បែរផ្ទះខ្ញុំខ្ញុំគឺខ្លាចខ្លាំងណាស់តើខ្ញុំគួរធ្វើយ៉ាងណាទៅសត្វនឹងរូបរាងវាយ៉ាងម៉េចតូចឬមួយក៏ធំហើយវាស្ពណ៌សម្បុរយ៉ាងណាយ៉ាងណីប្រាប់ឲ្យច្បាស់បន្តិចមើលវារូបរាងដូចក្រពើអញ្ចឹងរងចាំបន្តិចខ្ញុំទៅនេះហាទៅមិនឥឡូវសិតតែព្រៃសិតតែភ្នោខ្មោចអញ្ចឹងនេះគេ location គេថាប្រាប់ទៅកន្លែងនេះហើយចូលមិនក៏វាមកដល់ស្ងាត់អាជីពអញ្ចឹងអូម៉ែម៉ែតាយើងដើរទៅមើលតាមនេះគីឡូ location វាផ្ញើខុសអញ្ចឹងអើអើតាតាមេខ្មោចមេអើយអានេះធ្វើអុយអានេះវិញតំណាបាត់ហើយនេះចូលឡានលឿនជាងឯងទៀតតាបើកឡានទៅលឿនអីឆប់មេឆប់មេមេអើមេខ្ញុំនៅនេះអើមិនជ្រុលចោលខ្ញុំអញ្ចឹងថាខ្លាចខ្មោចឥឡូវខ្លាចទៅខ្ញុំទៀតញ៉ៃបងបងប៉ូលីសមិនក៏ធ្វើប្រងើយអញ្ចឹងមកដល់ផ្ទះអូនហើយមកជួយមើលសត្វតិចមើលម៉ាមីចឹងឈប់សិនបងបងមកជួយចាប់សត្វអូនតិចមើលអូនខ្លាចឈប់សិនបានទេអាងាប់ហើយថ្ងៃនេះបើសត្វនោះនៅតែក្នុងបន្ទប់អញ្ចឹងខ្ញុំមិនហ៊ានចូលទៅគេក្នុងបន្ទប់ខ្ញុំនោះទេខ្លាចណាស់សត្វជើង4ដូចក្រពើអញ្ចឹងហើយប៉ូលីសនឹងក៏ខ្លាចអីខ្លាចក្លែមិនខ្លាចតែខ្លាចខ្មោចខ្មោចម្នាក់នេះស្លូតណាស់មិនចេះធ្វើបាបគេនោះទេហេតុអ្វីទៅខ្លាចខ្មោចម៉ាមីដូចជាខ្ញុំអត់យល់ទេនេះអូយមានអារម្មណ៍ថាសរសើរខ្លួននេះណាគេមកធ្វើអីនេះអូយអូយអូយមានអារម្មណ៍សៀវសៀវមកទេនេះអាយយអូយសាបអូយដូចជាមានអារម្មណ៍ថាណាគេអាយ៉ាអូយអើយឃើញខ្លាចណាស់ខ្លាចខ្លាចខ្លាចជួយផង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 អាយជួយផងសត្វកពើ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 ខំហើយខ្ញុំមិនរស់ទេអើយជួយផងជួយផងតើខ្លួនហើយអើយចូលខ្លួនទៅអីមនុស្សពួរតែខ្លាចពើផងឯងអូយអូយដល់ដល់ហើយអូយដល់ហើយធ្វើមកនេះខ្ញុំមានតែរត់សិនហើយអើយជួយផងអូយសើបណាស់សើបណាស់ខ្ញុំជួយផងអើយអើយ ចូលទៅធ្វើអញ្ចឹងបានបាត់